សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាទៅជាមួយនឹងការប្រើប្រាស់ទៅលើ Subdivision Surface Modifier វាគឺជា modifier មួយប្រើដើម្បីធ្វើការ smooth ទៅលើ object មានន័យថាឲ្យ object ហ្នឹងរលោងអញ្ចឹងនៅក្នុងផ្ទាំង viewport របស់យើងពិនិត្យមើលយើងឃើញមានគូបមួយរបៀបនេះវា4ជ្រុងឥឡូវខ្ញុំចង់ឲ្យវា smooth គឺយើង click select លើវាមកហើយយើងចូលទៅកន្លែង modifier ហើយយកពាក្យថា add modifier ហើយយើងយកពាក្យថា subdivision surface យើង click លើវាមកអញ្ចឹងគឺវាបានធ្វើការ apply មកលើ object យើងជាគូបនឹងអញ្ចឹងនេះគឺជា level របស់វា level របស់វាចែកចេញជាពីរទីមួយគឺ level viewport ហើយមួយទៀតទាក់ទងជាមួយនឹង render ហើយសម្រាប់ option របស់វាគឺវាមាន2ជម្រើសទីមួយគឺ cap mode clock ហើយនិង simple ឥឡូវគឺយើងចូលទៅកន្លែង cap mode clock ហើយយើងចូលទៅកន្លែងទីមួយគឺទាក់ទងនឹង level នេះគឺកន្លែងមួយសម្រាប់ធ្វើការកំណត់ទៅលើភាព smooth នៅក្នុងផ្ទាំង viewport អញ្ចឹងផ្ទាំង viewport របស់យើងនេះគឺវាកំណត់វាមួយឥឡូវយើងបន្ថែមមួយទៀត2 3អញ្ចឹងគឺវាកាន់តែធ្វើឲ្យគូបហ្នឹងកាន់តែមានភាព smooth បន្ថែមទៀតហើយមួយទៀតតទៅនឹង render នេះគឺជាការកំណត់ទៅលើភាព smooth នៅពេលដែលយើង render គូបនឹងឥឡូវឧទាហរណ៍ថាខ្ញុំទៅឡើង level view នេះខ្ញុំដាក់វា6អញ្ចឹងវាកាន់តែ smooth ឃើញអត់ហើយខ្ញុំបន្ថយឬក៏យើងដាក់2នៅក្នុងកន្លែង render នឹងហើយយើងចូលទៅបើកកន្លែង render យើងមើលវាយើងចុចទៅលើ F ដល់2ក៏បានឬក៏យើងចូលទៅកន្លែង render យើងយកពាក្យថា render image នេះclick លើវាមកអូខេចាំមើលយើងឃើញគឺគូបហ្នឹងគឺវាអត់សូវ smooth ទេដោយសារតែនេះដោយសារតែ render ហ្នឹង level របស់វា2រីឯ level view ហ្នឹងគឺវា6អញ្ចឹងតម្លៃវាគឺ6ធំជាងអញ្ចឹងវាធ្វើឲ្យគូបហ្នឹងគឺវា smooth នៅក្នុងផ្ទាំង viewport រីឯ render គឺតម្លៃរបស់វាគឺអត់សូវ smooth មានន័យថាវាអត់សូវរលោងឃើញទេអូខេឥឡូវមួយទៀតឥឡូវខ្ញុំបន្ថយវាខ្ញុំបន្ថយនេះមក2វិញហើយខ្ញុំដាក់នេះ6ជាខ្ញុំបន្ថយ2យើងឃើញគឺវាអត់សូវ smooth ឥឡូវខ្ញុំដាក់វា6វិញហើយ enter មកហើយយើងចូលទៅកន្លែង render ហើយយើងបើកយកពាក្យថា render image អញ្ចឹងយើងពិនិត្យមើលគឺគូបនោះគឺវា smooth ខ្លាំងដោយសារយើងបន្ថែមតម្លៃរបស់វានេះគឺ6លេខរីឯនៅក្នុងផ្ទាំង viewport គឺវាតែ2លេខអញ្ចឹងគឺវាអត់សូវ smooth ហើយខ្ញុំបន្ថយវាមក2វិញហើយខ្ញុំដាក់វា3ចុះអូខេអញ្ចឹងគឺវាធ្វើឲ្យគូបនោះ smooth ហើយខ្ញុំលុបចេញខ្ញុំចូលទៅដាក់ object ផ្សេងមួយទៀតខ្ញុំ add ទៅលើ plan ទៅលើប្លង់អញ្ចឹងយើង click select ទៅលើប្លង់ហ្នឹងមកហើយយើងចូលទៅ modifier add modifier ហើយយកពាក្យថា subdivision surface អញ្ចឹងគឺវា smooth របៀបនេះដល់ពេលណាយើងតម្លើងតម្លៃវាគឺវាធ្វើឲ្យប្លង់ហ្នឹងគឺវាមូលរបៀបនេះវិញអញ្ចឹងការ smooth ហ្នឹងគឺវាមានលក្ខណៈខុសគ្នាទៅតាម object ដែលយើង add ហើយខ្ញុំលុបវាចេញឥឡូវឧទាហរណ៍ថាឥឡូវខ្ញុំលុប modifier ចេញហើយខ្ញុំធ្វើការពុះវាខ្ញុំដូរវាមក edit mode ចុច control R ខ្ញុំ add វាពាក់កណ្ដាលរបៀបនេះហើយបន្តមកទៀតខ្ញុំចុចទៅលើលេខ3អូខេហើយខ្ញុំវាយអក្សរ G ហើយខ្ញុំវាយអក្សរ C ហើយអូសមកឡើងលើរបៀបនេះអូខេអញ្ចឹងយើងចាំមើលនៅពេលដែលយើង add ទៅលើ subdivision surface យើង click select លើវាមកទៅ modifier add modifier យកពាក្យថា subdivision surface អូខេអញ្ចឹងគឺវា smooth លក្ខណៈរបៀបនេះនៅពេលដែលយើងតម្លើងតម្លៃវាអញ្ចឹងវាកាន់តែមានភាព smooth បន្ថែមទៀតអូខេឥឡូវខ្ញុំចូលទៅករណីមួយទៀតតទៅជាមួយនឹងស្វែងយល់អំពីភាពខុសគ្នារវាង cap mode clock ហើយនិង simple ឥឡូវខ្ញុំចាប់ផ្ដើមធ្វើការ add object មួយទៀតជា monkey head ក្បាលស្វាជាខ្ញុំមានក្បាលស្វាមួយអូខេហើយខ្ញុំដាក់ក្បាលស្វាមួយទៀតចូលអូខេអញ្ចឹងយើងមាន2ខ្ញុំមូលវាជាក្រៅរបៀបនេះចុះអូខេអញ្ចឹងខ្ញុំមើលឥឡូវខ្ញុំធ្វើការ add subdivision ខ្ញុំ click select ទៅលើក្បាលស្វាហ្នឹងមកហើយចូលទៅ modifier add modifier subdivision surface
trên đây là những app phím những khởi thả các bạn xóa nữa cứ vía chập đám smooth về low bên đây tha vì chập đám và cả geometry thay từ chữ vertex edge face nữa ở vì căn để tối mình lại cái đi theo mình thêm tiệt chẳng cái bạn vừa các bạn xóa nữa cứ vía chập đám smooth là những tờ lại vía những căn đây tờ lại mình vừa ở các bạn xóa nữa cứ vì căn tay là low ok chẳng option này cứ dừng được bên này vô cat một clock có bàn tay nè bên này dừng chập đám click like là simple cứ việc là luôn đấy có bàn tay việc bật cả chiều mà thì thay nước được nông tay nè tay surface nè vì ở thứ ca ở vì cao đôi chờ cat một clock đấy cat một clock cứ bị chập ở vì smooth chỉ là cái nặng cao chỉ là cái nặng low ok lấy nhom chập đám cat một tiệt nhưng mờ một ní ok nhom click lại là việc mất nhom châu từ modifier add modifier ở vô biệt thá subdivision surface ok và tóm một tiết nhom đô vía một simple trên là bên này nhom châu từ bốn nước cứ cat một clock chẳng cứ bị phơi ao object nước smooth chỉ là cái nặng cao rồi low có bàn tay sầm rạp simple cứ ọt tiền cứ bị bậc cao geometry thay đáy bàn tay vì chỉ là cái nặng span và những tờ lại vía tôi bây giờ trở lại viên mấy cái đó cứ viên nơi tay là xa rụt điện đào một viên vì khó bây giờ này anh đi ở thế cứ viên đừng chập và cả geometry mấy hỏi vì thôi object nứng cứ viên ở tay bộ viên nứng cứ viên vì cào vì bào thôi vì smooth click mỗi những cười nhé nè tay sản phẩm simple ở đây ok nếu cứ chỉ phép có nghĩa rụt viên cả ba tờ lừa cat book clock hay là simple xong một cuốn xong chụp đẹp liền